គាត់ចង់បានអ្វីដែលច្បាស់លាស់ចឹងពេញចំណងមក ឥឡូវ យេ ទៅកង យេអឺได้ได้ได้ យើងខំមក ចេះស្អែកស្អែក យកកាហ្វេយ៉ារៀនខំមក យំឡើយ អូមែន พอไหมยมแล้ว យំហើយ យំហើយ เดี๋ยวกินน้ำได้ อู้ยมไหนยมไหน ចូលចូលចូល ថ្ងៃដែលយើងរងចាំអ្នកទាំងអស់គ្នាគឺបានមកដល់ហើយនិយាយមែនអ្នកទាំងអស់គ្នាឆោថប់បដាឡើងចង់យំតាមគាត់បដាគាត់ត្រូវគ្នាលើកដឹងមកធ្វើពីសង្ស័យគឺជាគូណាគាត់គឺជាគូជីវិតមួយគ្នាតទៅហើយរួមទៅពួកខ្ញុំអត់មានអីប្រាប់ពីជពគាត់ស្រឡាញ់គ្នារហូតទេអីពួកគាត់ស្រឡាញ់គ្នាឆ្លងរឿងមួយគ្នាគឺច្រើនណាស់អ្នកទាំងអស់គ្នាល្មមដល់ពេលដែលពួកគាត់ត្រូវមានក្តីសុខជាមួយគ្នាម្ដងហើយពួកគាត់ពិតជាស័ក្តិសមមួយគ្នាខ្លាំងណាស់អ្នកទាំងអស់គ្នាគ្រូសាខាងផលគាត់ស្រឡាញ់ជានាដែរស្រឡាញ់ជានាខ្លាំងហ្មងនិយាយមែនណាមិនដល់គ្នាដូចស្គាល់ប៉ាម៉ាក់ប៉ាបញ្ញាស្រាប់ហើយនៅពេលដែលកូនកូនពួកគាត់អត់ត្រូវគ្នាជ្រុះគ្នាក៏ប៉ាម៉ាក់គាត់ព្យាយាមសម្រួលដែរពួកគាត់ស្រឡាញ់ជានេះចឹងឥឡូវហ្នឹងគឺអ្នកទាំងអស់គ្នា congratulation ណាអ្នកទាំងអស់គ្នាចាចង់លេទៀតអត់រៀនតែនិយាយដឹងខុសហើយអ្នកសប្បាយអពេកដល់ត្រឹមថាជូនពរជានាជាមួយនឹងប៉ាបញ្ញាមានក្តីសុខរហូតដែរអ្នកទាំងអស់គ្នានិយាយទៅគឺជូនពរម្នាក់មួយម៉ែអ្នកទាំងអស់គ្នាចាណាគេហ្វិនជានាจะធៀបទៅរកកាត់អីហើយណាចាត្រៀមចូលរោងការអ្នកទាំងអស់គ្នាចាតែប៉ុណ្្នឹងហើយគឺយូរមិនឆាប់ទេនឹងទៅ see you soon ណាអ្នកទាំងអស់គ្នា រៀបមកគឺស្អែកពួកយើងគឺមានសំណើបងប្អូនចានេះការពីក្រាទីបានថាចំនួន PA បូក4អញ្ចឹងហើយបងប្អូនក៏មានបញ្ហាស្បែកស្ងួតខ្លាំងចាពិបាកពិបាកបងប្អូនគាត់ថាប្រសិទ្ធការបងប្អូនគេអញ្ចឹងបងប្អូនគាត់ចង់បានស្បែកមានសំណើមតូនឡូគីឡូអញ្ចឹងបងប្អូនលីចំណងអុកប្រាក់ដល់ការពីក្រាទីបានល្អហើយខែតិចគឺទៅបេះហ្មងបងប្អូនគាត់ធ្វើការនឹងសិនចាក់យូរស្បែកស្ងួតកណ្ដៅក៏ប្រើបានចំណងប្រេងមកអុកប្រាក់ដែរបងប្អូនប្រើពីនឹងទៅស្បែកគឺល្អគឺទូរលោងហើយសំខាន់គឺគីឡូនោះហ្មងបងប្អូនទាំងអស់គ្នាណាចាំបានស្បែកគីឡូស្អាតការពីក្រាទីបានល្អស្បែកស្ដាងស្បែកស្ងួតស្បែកបីសង្វាប្រើបានគឺល្អប្រសើរអាចប្រើជាមួយនឹងអុកប្រាក់បានទេ អ្នកទាំងអស់គ្នាខ្ញុំនិយាយមែនណាបំបងប្រាថ្នាចង់បានគូស្នេហ៍ដែលអន្សំលុយគឺសាងអ្វីដែលមានជាមួយគ្នាគឺជាអនុស្សាវរីយ៍ដ៏ល្អពេលបានតែអ្នកទាំងអស់គ្នាចាខ្ញុំនិយាយទៅខ្ញុំស្រឡាញ់គូស្នេហ៍គាត់មែនតើនិយាយតាមត្រង់ហ្មងគូស្នេហ៍ដែលចាប់ដៃរកអឺចាប់ដៃចាប់ដៃជួយគ្នាឲ្យរីកចម្រើនសម្រាប់បំបងប្រាថ្នាឲ្យគ្នាទៅវិញទៅមកអ្នកទាំងអស់គ្នាគឺជាគូស្នេហ៍ដែលកម្រខ្លាំងមែនតើហើយគួរមិនមានណាគេដែលឆ្លងផុតច្រើនទេអ្នកទាំងអស់គ្នានិយាយមែនតើណាតែខ្ញុំพูดភាសាគាត់បែបគាត់ក្មេងៗណាទាំងអស់គ្នាចា ក្មេងៗទេអឺលាវដូចជាប្អូនខ្ញុំមួយឆ្នាំអ្នកទាំងអស់គ្នាគាត់សម្រាប់បំងបន្ថែមគាត់បានច្រើនណាស់ណាមានទាំងដីមានទាំងឡាននិយាយទៅគឺខ្ញុំចូលរួមត្រេកអរចំពោះគាត់ខ្លាំងមែនតើគឺជាថ្ងៃសំណាងពួកគាត់ថ្ងៃហេងពួកគាត់ទប់អានជាមួយនឹងរថយន្តថ្មីកូនស្រីកូនស្រីសោះយកទៅផ្ទះចឹងណាទាំងអស់គ្នាអ្វីដែលសំខាន់ចានេះប៉ាប៉ាគេអ្នកទាំងអស់គ្នាចាគេស្រឡាញ់គ្នាណាខ្ញុំនិយាយមែនដល់ so sweet តែម្ដង sweet ខ្លាំងណាស់អ្នកទាំងអស់គ្នានិយាយមែនបើមកប្រាថ្នាខ្ញុំអឺចង់បានគូស្នេហ៍ដូចឡាយមួយនឹងកុកអឹកដើម្បីអីអឺនៅពេលដែលយើងហកយើងជួយរកគ្នាមានអ្វីដែលខ្លួនឯងចង់បានទាំងពីរនេះឯងវាជាអ្វីដែលវាកម្រនឹងមានម្នាក់គេធ្វើបានណាយល់អត់គឺកម្រចឹងគឺមិត្តគឺជាសំណាងមែនតើចាបានគូស្នេហ៍ដែលល្អចាប់ដៃគ្នាហើយជួបគ្នាបណ្ដាក៏ដោយចានៅតែអត់ទោសឲ្យគ្នាទៅស៊ូមួយគ្នាអូយនិយាយក៏ចង់យំដែរនិយាយមែនគ្នាចាឥឡូវនេះគឺយើងបានរកជាមួយនឹងម្ចាស់រង្វាន់ម៉ូតូនៅខេត្តសៀមរាបអ្នកទាំងអស់គ្នាចាជួបពួកគាត់គឺទៅដល់ខេត្តមកអ្នកទាំងអស់គ្នាចឹងទាំងអស់គ្នាណាគាត់ថាអត់សង្ឃឹមទៀតសម្រាប់រង្វាន់គឺនៅមានច្រើនទេអ្នកទាំងអស់គ្នាចាំបងប្អូនដែលគាត់ទិញជាមួយលេខសៀមរាបមេបេឡាទៅអ្នកទាំងអស់គ្នាទៅចាំថាចាអ្នកខ្លះគាត់ទិញទៅដើម្បីឲ្យក្លៀកសស្អាតបងប្អូនគាត់ទិញទៅត្រូវមកគាត់គាត់អត់ខឹងដែរអ្នកខ្លះអ្នកខ្លះនិយាយមែនទេដោយសារអីគុណភាពគឺល្អប្រើខ្លះសម្រាប់បងប្អូនគាត់មានបញ្ហាបាយសម្បាក្លៀកចាក់ក្លៀកខ្មៅក្លៀកក្រិនស្អុយក្លៀកផ្សាក្លៀកបងប្អូនចាចង់ព្យាបាលក្លៀកឲ្យកាន់តែក្អូបចាឲ្យក្លៀករបស់យើងក្អូបជាង24ម៉ោងបងប្អូនតែគាត់មានបញ្ហាខ្លះក្លៀកបែបពោកបែបបែបពោកដល់គ្នាក្លៀកក្រិនក្លៀកអត់ស្អាតណាបងប្អូនសាកប្រើបានព្យាបាលបានជាមួយនឹងលេខគឺសិព្រៀងមេបេឡាសំខាន់អាកាសនេះទិញតែក៏មានរង្វាន់ធំធំជាច្រើនមានលុយមានបន្តមានរង្វាន់ជាច្រើនទៅដល់អ្នកគ្នាពីសិព្រៀងមេបេឡារបស់យើងខ្លួនក្អូបខ្លួនឆ្កួតខាំតែអ្នកគ្នាប្រាប់ថាជារងថ្ងៃបងខ្ញុំនិយាយមែនឥឡូវមកយកកប៉ាប់ថ្មីទៅដល់អ្នកគ្នាស្រាប់បងប្អូនគាត់ចង់បានក្លៀកសស្អាតបបញ្ហាក្លិនបញ្ហាស្អុយព្យាបាលក្លៀកឲ្យក្លៀករបស់យើងកាន់តែសស្អាតកាន់តែក្អូបបងប្អូនចាគឺអាចតទៅបានទៅកម្មចាស់ប្រេមបន្តនៅខាងក្រុមនឹងបានแล้วគឺអាចសាកប្រើបានណាមិនក៏មានអាទុចមានអាធំដល់អ្នកគ្នា។